ីមួយសប្តាហ៍មុនយើងបានផុសវីដេអូដែលនិយាយអំពីអតិពលពាក្យសម្ដីទៅលើទឹកតើក្នុងចំណោមអ្នកទាំងអស់គ្នាមានប៉ុន្មានអ្នកដែលបានសាកល្បងការពិសោធន៍នេះតើអាចទៅរួចដែរទេតើដបទឹកពីរដូចគ្នាអាចមានរសជាតិខុសគ្នាដោយអ្នកមិនបានបើកដបទឹកណាមួយផងនោះនៅក្នុងវីដេអូនេះយើងនឹងបកស្រាយអំពីរឿងរ៉ាវដែលមិនគួរឲ្យជឿដែលពាក់ព័ន្ធទៅនឹងអតិពលពាក្យសម្ដីនេះយើងបាននៅអំពីទិសដីនេះដំបូងតាមរយៈការពិសោធន៍របស់លោកដុកទ័រម៉ាសារូអ៊ីម៉ូតូដែលជាអ្នកវិទ្យាសាស្ត្រជប៉ុនដើម្បីធ្វើតេស្តដឹងពីប្រសិទ្ធភាពអំពីពាក្យសម្ដីទៅលើទឹកលោកដុកទ័រអ៊ីម៉ូតូបានយកដំណក់ទឹកយកមកធ្វើពិសោធន៍បង្ហាញតាមរយៈការប្រើប្រាស់ពាក្យសម្ដីបទភ្លេងនិងបរិយាកាសផ្សេងៗគ្នាឲ្យຕົកឲ្យកក់ក្នុងរយៈពេល3ម៉ោងបន្ទាប់មកគាត់ធ្វើការពិនិត្យទៅលើកំណកសន្តានជាគ្រីស្តាល់នៅក្រោមចំណុចខ្មៅនៃមីក្រូទស្សន៍លទ្ធផលពិតជាគួរភ្ញាក់ផ្អើលមែនទែនទឹកដែលយើងប្រើពាក្យល្អល្អដាក់មានសភាពស្រស់ស្អាតរីឯទឹកដែលយើងប្រើពាក្យរិះគន់ដាក់នៅកន្លែងដែលមានភ្លេងញាក់កន្ត្រាក់មានសភាពរប៉ាត់រប៉ាយនិងគ្មានសណ្ដាប់ធ្នាប់សូមចាំមួយផ្លែតតើសារពាង្គកាយរបស់អ្នកមានជាតិទឹកដែរឬទេប្រកបជាមានសារពាង្គកាយរបស់មនុស្សយើងមានជាតិទឹករហូតដល់ 72% ឯណោះដូច្នេះហើយនេះជាការបញ្យលហាត់ផលថាតើហេតុអ្វីយើងមានអារម្មណ៍សុខចិត្តនៅពេលដែលគេសរសើរនិងយើងមិនសុខចិត្តនៅពេលដែលគេរិះគន់ឥឡូវនេះយើងបានដឹងហើយអំពីឥទ្ធិពលនៃពាក្យសម្ដីទៅលើទឹកដូច្នេះសូមឲ្យការពិសោធន៍នេះคล้ายទៅជាទម្លាប់ដ៏ល្អមួយជាមួយនឹងការនិយាយតែពាក្យល្អៗទៅកាន់ខ្លួនឯងនិងមនុស្សជុំវិញខ្លួនសូមប្រាប់ពាក្យរបស់អ្នកដើម្បីបង្កើតការពិតដែលអ្នកចង់បានហើយសូមឲ្យក្តីស្រមៃទាំងអស់របស់អ្នកคล้ายទៅជាការពិតសូមសំណាងល្អជួបគ្នាម្ដងទៀតឆាប់ៗនេះបាយ